ការពិភាក្សាស្ថានភាពកុមារកម្ពុជានឹងស្ថិតរបស់គេត្រូវបានផ្សព្វផ្សាយនៅក្នុងព្រឹត្តិការណ៍មួយដែលរៀបចំដោយអង្គការ UNICEF ក្នុងរាជធានីភ្នំពេញតំណាងមកពីស្ថាប័នរដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងដៃគូអភិវឌ្ឍវិស័យកុមារបានចូលរួមនៅក្នុងព្រឹត្តិការណ៍មួយនេះដើម្បីស្ដាប់ផលិតផលនៃការពិភាក្សាដែលបានបង្ហាញនូវវឌ្ឍនភាពរបស់ខ្លួននៅទូទាំងប្រទេសកម្ពុជាកម្មវិធីថ្មីមួយនៃព្រឹត្តិការណ៍នេះគឺជាកិច្ចពិភាក្សារបស់វិ kept ិនដែលក្នុងនោះយុវជនចំនួន4រូបត្រូវបានអនុវត្តឱកាសដើម្បីចែក ម្លែកកំដររបបពួកគេពីបញ្ហានេះនេះដែលពួកគេជួប្រតិះនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នតាមទៅលើអនុសញ្ញារបស់ការសហប្រជាជាតិស្ដីពីសិទ្ធិកុមារគោលការណ៍សិទ្ធិមនុស្សកម្ពុជាសំខាន់សំខាន់និងគោលការណ៍អភិវឌ្ឍប្រកបដោយជ័យធិបនឹងការវិភាគឯករាជបានធ្វើតម្លាយប្រតិការសំខាន់មួយចំនួនដូចជាសិទ្ធិទទួលបានបរិធានប្រកបដោយផាសុខភាពជាដើមការវិភាគទទួលស្គាល់ថាគណៈ ពេលដែលរដ្ឋាភិបាលកម្ពុជាសម្ដែងបាននូវសម្បទាជាច្រើននៅក្នុងកិច្ចខិតខំរបស់ខ្លួនដើម្បីលើកកំពូលជីវភាពរបស់ប្រជាកម្ពុជារយៈពេលជាង1ទស្សវត្សរ៍កន្លងមកដឹកតសសម្គាល់ឃើញថាប្រទេសនេះបានសម្ដែងលើចំណុចគោដៅរបស់ខ្លួនដល់30%នៃគោដៅអភិវឌ្ឍប្រកបដោយចីរភាពដែលមានប្រជាជនកម្ពុជា78%នៅរស់ក្រៅបន្ទាត់និ탸បក្រីក្រហើយបកណ្ដាលនៃប្រជាជនដែលមានអាយុចាប់ពី0ដល់17ឆ្នាំស្ថិតនៅក្នុងនិយមភាពនៃភាពក្រីក្រពហុវិមាត្រលោកបណ្ឌិតវិលផានិយោ អង្គការយូនីសេហ្វប្រចាំកម្ពុជាមានប្រសាសន៍ថាក្នុងរយៈពេលមួយទស្សវត្សរ៍កន្លងមកនេះកម្ពុជាបានផ្ដល់សម្ដេចនៅវប្បធម៌សំខាន់ក្នុងជីវិតរបស់កុមារលោកតទួស្គាល់និងអបអសាទរកម្ពុជាប៉ុន្តែក៏នៅតែទទួលស្គាល់ផងដែរនូវបញ្ហាប្រឈមដែលនៅសេសសល់នៃការគម្រៀងគំហៃនិងភាពយឺតយ៉ាវដល់វប្បធម៌ពូទៅរការសម្ដេចបានសិទ្ធកុមារដោយពេញលេញផងដែរចំពោះបញ្ហាប្រឈមយើងនៅតែជំនះនិងត្រូវរហូតដល់សិទ្ធកុមារទាំងអស់ត្រូវបានគ្រប់រូបភាពគោរពនិងបំពេញបានតាមដោយពិនិត្យមើលឃើញនៅគោ ការ២ធម្មធមដែលសម្រាប់ក្នុងរយៈពីជាងមួយទស្សវត្សចុងក្រោយកម្ពុជាបានបង្ហាញឲច្បាស់នៅលទ្ធភាពនៅក្នុងការកិត្តគូដើម្បីអនាគតមួយរបស់កុមារកម្ពុជាទាំងអស់អាចថែទាំសុខភាពអាហារូបត្ថម្ភកិច្ចការពីនិងការអប់រំពួកគេទៅតាមដំណើរការនៅបដាជូនដែលខ្ញុំបាទសុផានិត OVA ខ្មែរសំលេងនៃសក្តិពិន